បាទសូមជម្រាបសួរប្រិយមិត្តទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់កម្មវិធីបច្ចុប្បន្នភាពអន្តរជាតិសង្គ្រាមរបស់សហរដ្ឋអាមេរិកនៅអ៊ីរ៉ង់ណាបាទតាមការវិវត្តចុងក្រោយនេះគឺមកដល់ពេលនេះគឺលោកប្រធានាធិបតី Donald Trump បានថ្លែងថាលោកបានលុបចោលនៅផែនការក្នុងការវាយប្រហារទៅលើប្រទេសអ៊ីរ៉ង់ហើយបាទដោយលោកទុកឱកាសឲ្យមានការចរចាគ្នាហើយបានបញ្ជាក់ថាគឺការចរចានឹងមានការវិវត្តយ៉ាងឆាប់រហ័សផងដែរដែលអាចនឹងឈានទៅដល់កិច្ចព្រមព្រៀងហើយលោកបានលើកឡើងអំពីការរីកចម្រើននៅក្នុងការចរចាតាក់ទងជាមួយនឹងការបើកច្រកហូមូសឡើងវិញក៏ប៉ុន្តែខាងភាគីអ៊ីរ៉ង់នោះគឺមិនបាននិយាយអ្វីអំពីថាតើភាគីអ៊ីរ៉ង់ពិតជាបានស្នើសុំលោកត្រាំឲ្យផ្អាកការប្រយុទ្ធគ្នាយ៉ាងណាទេបាទក៏ប៉ុន្តែសារព័ត៌មានរបស់អ៊ីរ៉ង់បែរជាបាននិយាយរីកាដូចជាចំអកបាទចំអកទៅដល់ប្រទេសទៅដល់លោកប្រធានាធិបតី Donald Trump ដោយពួកគេបានបដិសេធថាគឺមិនមានអញ្ចឹងទេគឺមិនមានការចរចាណាមួយដែលផ្ទាល់ឡើយបាទហើយក៏មិនដែលបាននិយាយអំពីកិច្ចព្រមព្រៀងអ្វីដែរនៅក្នុងការបើកច្រកហោមូសឡើងវិញនោះបាទទីភ្នាក់ងារសារព័ត៌មានរបស់អ៊ីរ៉ង់ MES ហ្នឹងក៏បានរាយការណ៍ពីការដែលលោកប្រធានាធិបតី Donald Trump បានប្រកាសនឹងថាតកតងជាមួយនឹងការប៉ុនប៉ងវាយប្រហារទៅលើប្រទេសអ៊ីរ៉ង់នោះទេបាទអញ្ចឹងនេះគឺជាប្រតិកម្មពីខាងអ៊ីរ៉ង់មកវិញហើយទៅលើជ្រុងការទូតបាទជ្រុងការទូតនឹងលោកប្រធានាធិបតី Donald Trump បានបញ្ជាក់ថាចំណាត់ការរបស់លោកនឹងគឺកើតមានឡើងក្រោយពីប្រទេសអារ៉ាប៊ីសាអូឌីតគឺព្រះរាជទាយាទមូហាម៉ាត់ប៊ីនសាល់ម៉ាន់ហ្នឹងបានស្នើសុំឲ្យមានការបន្ធូរបន្ថយនៅភាពតានតឹងនៅក្នុងតំបន់មជ្ឈមបូព៌ាអញ្ចឹងដូច្នេះអត់មានការវាយប្រហារគ្នាទេទាំងខាងអ៊ីរ៉ង់ក៏អត់ឃើញមានការវាយប្រហារមកលើមូលដ្ឋានយោធារបស់សហរដ្ឋអាមេរិកហើយខាងសហរដ្ឋអាមេរិកក៏មិនបានវាយប្រហារទៅដែរនៅយប់ថ្ងៃអាទិត្យនេះបាទក្រោយពីការប្រកាសនឹងមកបាទហើយព័ត៌មានដែលជាការវិវត្តចុងក្រោយនោះគឺក្រសួងការបរទេសរបស់សហរដ្ឋអាមេរិកបានព្រមានពលរដ្ឋអាមេរិកាំងដែលកំពុងតែរស់នៅតំបន់មជ្ឈមបូព៌ាហ្នឹងឲ្យពិចារណាចាក់ចេញពីតំបន់ហ្នឹងឲ្យបានឆាប់រហ័សបាទដោយសារតែមានភាពតានតឹងរវាងភាគីទាំងពីរហើយក្នុងពេលដែរសហរដ្ឋអាមេរិកត្រៀមដើម្បីវាយប្រហារក៏ប៉ុន្តែបើទោះបីជាមានការលុបចោលផ្អាកការវាយប្រហារនេះក៏ដោយក៏ពេលខ្លះគេថាដែនអាកាសនៅក្នុងតំបន់នោះគឺបិទម្ដងម្កាលដែរដូច្នេះអាចនឹងប៉ះពាល់ទៅដល់ការធ្វើដំណើរអញ្ចឹងហើយបើសិនជាពលរដ្ឋអាមេរិកអាចនឹងពិចារណាចាក់ចេញពីប្រទេសតំបន់នៅតំបន់មជ្ឈមបូព៌ាបានគួរតែពិចារណាចាក់ចេញបាទនេះគឺជាការព្រមានពីក្រសួងការបរទេសរបស់សហរដ្ឋអាមេរិកហើយព័ត៌មានចុងក្រោយនេះគឺជាសេចក្តីរាយការណ៍ពីខាងអ៊ុយក្រែនហើយនិងរុស្ស៊ីវិញម្ដងនៅថ្ងៃនេះគឺខាងអ៊ុយក្រែនបានបើកការវាយប្រហារដោយ drone យ៉ាងច្រើនផងដែរទៅតំបន់ជាច្រើនរបស់រុស្ស៊ីហើយក្នុងនោះគឺមានមនុស្សស្លាប់បាត់បង់ជីវិតចំនួន2នាក់ផងដែរនៅក្នុងតំបន់ Volga River បាទនៅពេលយប់មិញដោយសារតែខាងអ៊ុយក្រែនបានវាយប្រហារចំឃ្លាំងផ្ទុកទំនិញរបស់ក្រុមហ៊ុន Valberry ដែលជាក្រុមហ៊ុនលក់អនឡាញរបស់ប្រទេសរុស្ស៊ីបាទនេះបើតាមការបញ្ជាក់របស់មន្ត្រីនៅក្នុងតំបន់នោះបានដឹងដោយឡែកក្រសួងការពារជាតិរបស់រុស្ស៊ីវិញបាននិយាយថាខ្លួនបានបាញ់ទម្លាក់ drone របស់អ៊ុយក្រែននឹងចំនួន635 drone បាទពេញមួយយប់បាទចឹង635យើងលើកមុនយើងធ្លាប់ឃើញរុស្ស៊ីបាញ់ដាក់អ៊ុយក្រែន600 500 drone យើងថាច្រើនឥឡូវអ៊ុយក្រែនមានលទ្ធភាពក្នុងការបាញ់ drone រាប់រយទៅខាងរុស្ស៊ីវិញអញ្ចឹងបើតាមក្រសួងការពារជាតិរុស្ស៊ីគឺ635 drone បាទមួយយប់តែម្ដងប៉ុន្តែត្រូវបានរុស្ស៊ីបាញ់ទម្លាក់ហើយខាងអ៊ុយក្រែនក៏បានបើកការវាយប្រហារចំរោងចក្រឃ្លាំងផ្ទុកទំនិញរបស់ហាង Valberry បាទនៅក្នុងតំបន់សាម៉ារ៉ាហ្នឹងគឺឆ្ងាយគឺចូលទៅ800គីឡូ100គីឡូចូលទៅក្នុងទឹកដីរបស់រុស្ស៊ីឆ្ងាយពីព្រំដែនរបស់អ៊ុយក្រែនអញ្ចឹងដូច្នេះគឺដោយសារតែអ៊ុយក្រែនអាចផលិត drone ដែលអាចមានលក្ខណៈទំនើបកិច្ចប្រព័ន្ធការពាររបស់រុស្ស៊ីបាន
จะให้บานเฮาบานឆ្ងាយទៀតគឺអាចវាប្រហាររហូតដល់800គីឡូប្រិមិត្តនៅចាំបានទៀតនៅក្នុងពេលដំបូងនៃសង្គ្រាមនោះគឺអ៊ុយក្រែនសុំតែក្របដែលផ្លោងបានតែផ្ទឹម200គីឡូឯទេបាទប៉ុន្តែអាមេរិកអត់ហ៊ានឲ្យបាទឥឡូវអ៊ុយក្រែនគាត់ធ្វើ drone ខ្លួនឯងបានបីលុះពីព្រំដែនទៅដល់800គីឡូទៅដល់តំបន់នោះទៀតបាទនេះបើយោងតាមការបញ្ជាក់របស់លោកអភិបាលតំបន់សាមារ៉ាបានបញ្ជាក់ថាគឺមានការឆេះឃ្លាំងនឹងដែរក៏ប៉ុន្តែលោកថានៅឃ្លាំងហ្នឹងគឺអត់មានអ្នកស្លាប់ទេគ្រាន់តែឆេះឃ្លាំងអញ្ចឹងទៅប៉ុន្តែទៅបានពលុតវិញហើយអគិភ័យដែលឆេះឃ្លាំងហ្នឹងទៅបានពលុតតាន់ពេលវេលាវិញបាទអញ្ចឹងសូមអរគុណប្រិយ